OK យើងបន្តដំណើរបន្តិចទៅទៅមុខបន្តិចវីដេអូមួយទៀតអឺតើយើងទៅរកគំនិតក្នុងការបង្កើតវីដេអូទាក់ទងនឹងការចិតផ្លែឈើក្នុងការ design ឲ្យស្អាតក្នុងការឆ្លាក់ផ្លែឈើក្នុងការធ្វើអីនោះនៅណាអឺនិយាយឲ្យចំទៅបងប្អូនវាជារឿងដែលងាយស្រួលបំផុតក្នុងការទៅរកគំនិតទាំងអស់នោះពីព្រោះថានៅលើ YouTube វាមានវីដេអូច្រើនណាស់ទាក់ទងនឹងផ្លែឈើអញ្ចឹងបងប្អូនទៅមើលអាណាដែលគួរសមអាណាដែលគួរអាចធ្វើបានហើយច្នៃបន្ថែមឬក៏ថែមនេះថែមនោះតិចតួចខ្លួនឯងឬក៏ធ្វើតាមសុទ្ធក៏វាអត់មានបញ្ហាអីដែរតែបើធ្វើតាមសុទ្ធដូចគេទៅគេរកគេថាដូចអត់មាន idea អីខ្លួនឯងសោះអញ្ចឹងយើងច្នៃនេះច្នៃនោះជួនកាលឃើញគេធ្វើការ៉ុតទេធ្វើផ្កាកាឡាពីការ៉ុតណាតែដល់ពេលមកធ្វើខ្លួនឯងមកធ្វើឆៅថៅវិញអញ្ចឹងណាអញ្ចឹងយើងទៅមុខបន្តិចទៅទៅរកគំនិតផ្សេងផ្សេងដើម្បីឲ្យបងប្អូនបាននេះមុននឹងបងប្អូនធ្វើសូមមើលវីដេអូឲ្យបានច្រើនបំផុតមើលឲ្យច្រើនហើយចាំចាប់ផ្ដើមធ្វើពីរឿងអីមួយចេញគំនិតហើយ OK source នៃគំនិតក្នុងការធ្វើវីដេអូទាំងអស់ហ្នឹងវីដេអូ idea ណាមានអីខ្លះនៅលើ YouTube ទី1 Italy Poll នេះអឺវាយអាហ្នឹងទៅចេញមកហើយទី2 Monita Edible Art ទី3 How to make sushi ហើយនឹងមានផ្សេងផ្សេងទៀតខ្ញុំលើក3នេះ3អ្នកហ្នឹងគឺអ្នកល្បីឯងហើយនិយាយទៅគឺការចិតផ្លែឈើហ្នឹងទៅពីមានអ្នកធ្វើ3 4អ្នកទេ3 4អ្នកហ្នឹងដែលល្បីហ៎អញ្ចឹងបើបងប្អូន100នាក់ទៅធ្វើក៏អត់ទាន់ compete បានដែរនៅនៅតិចណាស់សម្រាប់នេះផ្លែឈើហ្នឹងអញ្ចឹងចូលទៅធ្វើទៅអត់អីទេអត់ខ្វល់សំខាន់ធ្វើឲ្យចេញជាវីដេអូហើយនឹងទទួលផលហើយណាឧទាហរណ៍រូបភាពដែលខ្ញុំ copy មកគេធ្វើផ្កាកលាបពីការ៉ុតនេះក៏ផ្កាកលាបហើយខ្ញុំក៏ចេះធ្វើដែរងាយបំផុតតាមពិតមើលអញ្ចឹងស្អាតអត់ទាស់ថាខ្ញុំធ្វើមិនកើតទេស្រាប់តែមើលវីដេអូគេធ្វើទៅងាយទេហើយការចិតម្នាស់ឲ្យចេញទៅជាសត្វមាន់សត្វទាបក្សីនេះមិនពិបាកទេស្រួលដែរខ្ញុំក៏ធ្លាប់ធ្វើនេះការធ្វើផ្កាកលាបដាក់ពេញប៉ោះដាក់អីកដាលដាក់ត្រសក់នេះក៏ងាយស្រួលដែរអីនេះការកលាបប្រើ strawberry ក៏អាចធ្វើបាននិយាយទៅគំនិតទាំងអស់ហ្នឹងធ្វើបានទាំងអស់គ្រាន់តែឲ្យយើង concentrate គ្រាន់តែយើងដាក់ចិត្តដាក់អារម្មណ៍ទៅលើវាទេណាអញ្ចឹងអឺយើងនឹងចូលទៅមើល channel របស់គាត់នីមួយៗនៅលើ YouTube តើមានអ្វីខ្លះOK នេះ Italy Poll Italy Poll គាត់ធ្វើវីដេអូទាក់ទងនឹងផ្លែឈើច្រើនណាស់មានទាំងនំទៀតហ៎ប៉ុន្តែយើងអត់ focus ទៅលើនំអីច្រើនទេបងប្អូនអាចធ្វើបានថ្ងៃក្រោយបើចង់ focus ទៅលើនំតែតើតើការច្នៃវីដេអូចេញជាផ្លែឈើគឺច្រើនណាស់គាត់មានរាប់រយវីដេអូរាប់ពាន់វីដេអូនេះទៅអញ្ចឹងបងប្អូនមើលទៅអាណាអាចច្នៃបានយកមកធ្វើទៅគឺស្ទើរតែគ្រប់វីដេអូទាំងអស់ខ្ញុំអាចធ្វើបានទាំងអស់ខ្ញុំអាចបង្រៀនទៅដល់បុគ្គលិកក្មេងៗអាចធ្វើបានទាំងអស់តាមពិតដំបូងមើលទៅដូចជាម៉ូតមែនប៉ុន្តែដល់ពេលមើលចុះមើលឡើងមើលឲ្យមែនទែនទៅអត់មានអីពិបាកផងអឺក្រៅពីហ្នឹងក្រៅពី Italy Poll Italy Poll គាត់មានវីដេអូច្រើនណាស់អញ្ចឹងយើងអាចមើលបានតែកុំ copy ទាំងស្រុងពីគាត់ហើយកុំ download វីដេអូរបស់គាត់មក upload ធ្វើអញ្ចឹងអត់បានលុយទេហើយធ្វើអញ្ចឹងអាចគ្រោះថ្នាក់ខ្លួនឯងទេមិនមែនជាអ្វីដែលយើងធ្វើទេដែលយើងត្រូវធ្វើទេនេះគឺជា Monita គាត់នៅប្រទេសថៃគាត់ចេះអឺឆ្លាក់ផ្លែឈើឲ្យចេញជារូបណាហើយនេះការកលាបនេះគឺខ្ញុំមើលយុគមិញខ្ញុំអាចធ្វើបានដោយយកដលងឬក៏យកការ៉ុតមកចិតជាផ្កាកលាបអញ្ចឹងប៉ុន្តែដំបូងហាក់បីដូចពិបាកតិចតែអង្គុយមើលមែនតែនទៅគឺអាចធ្វើបានសិតតែអាចធ្វើបានទេគ្រាន់តែខ្លះយើងអាចធ្វើបាននេះការឆ្លាក់នេះវាពិបាកអញ្ចឹងយើងរំលងចោលយើងមើលតែគំនិតណាដែលយើងអាចធ្វើបានគាត់និយាយភាសាអង់គ្លេសប៉ុន្តែភាសាអង់គ្លេសរបស់គាត់ពិបាកស្ដាប់ហ៎យើងមិនបាច់និយាយទេយើងគ្រាន់ធ្វើសកម្មភាពឲ្យគេមើលដាក់ជាសាច់សាច់ភ្លេងទៅបានហើយណាOK អញ្ចឹងឃើញច្រើនណាឃើញផ្កាឃើញអីច្រើននេះការ៉ុតគ្រាន់តែការ៉ុតហ្នឹងគាត់ធ្វើអស់ប្រហែលម៉ូតទេយើងមើលរៀង advanced បន្តិចរៀង intermediate តិចតើតើ Monita នេះក៏គាត់ជាអ្នកជំនាញខាងចិតផ្លែឈើឲ្យទៅជារូបរាងប៉ុន្តែយើងអាចធ្វើអាណាងាយងាយដោយដកស្រង់គំនិតទាំងនោះពី Italy Poll ពី Monita ហើយនិងពី How to make sushi គាត់មានវីដេអូច្រើនណាស់រាប់រយវីដេអូហើយ How to make sushi ក៏មានវីដេអូច្រើនដែរគាត់ច្រឡុកជាមួយនឹង make sushi ជប៉ុននេះ សុំទោសការចិត្តគ្រាន់តែការចិត្តសក់មួយឲ្យខ្លាចទៅជារឿងចេះ2លានណាអ្នកមើល2លានអ្នកនឹងឃើញទេអឺបងប្អូនស្រីស្រីអាចធ្វើបានខ្ញុំធ្លាប់ធ្វើប៉ុន្តែខ្ញុំធ្វើទៅបរាជ័យអត់ធ្វើអត់កើតអត់ស្អាតដូចគាត់គាត់មានដៃនឹងគាត់ធ្វើទៅល្អជាងនេះអូខេប៉ុន្តែស្រីស្រីអាចធ្វើបាននេះអឺផ្កានេះធ្វើអំពីម្ទេសនេះក៏មិនពិបាកដែរណាចឹងគាត់មានវីដេអូច្រើនរាប់រយវីដេអូដែលអាចឲ្យយើងមើលបានក្រៅពីហ្នឹងមាន2 3នាក់ទៀតដែលធ្វើផ្លែឈើហ្នឹងតែចិត្តជារៀបរៀងអីផ្សេងៗហ្នឹងបងប្អូនអាចមើលបានមិនពិបាកទេនេះជាការចិត្តចំណិតប្រសក់ឲ្យស្ដើងស្ដើងក៏ធ្វើរូបចេះការធ្វើការ៉ុតការធ្វើមេអំបៅពីការ៉ុតអីហ្នឹងគឺយើងអាចធ្វើបានគ្រាន់តែយើងមើលវីដេអូគេហ៊ានចេះទៅគឺយើងយកមកច្នៃតែម្ដងចឹងខ្ញុំគិតថាមេរៀននេះបងប្អូនអាចធ្វើបានយកដូចជាក្អកញាប់ពេកហើយខ្ញុំសុំ stop វីដេអូហ្នឹងប៉ុណ្ណឹងហើយនឹង upload វីដេអូហ្នឹងឲ្យបងប្អូនមើលហើយមើលបន្ថែមទៅរីឯការសរសេរ title យើងអាចមើលរបស់គេមកច្នៃទៅហើយ description ខ្ញុំបានដាក់ឲ្យហើយខ្ញុំនឹងចេញ tip ឲ្យមួយទៀតជាវីដេអូក្រោយវីដេអូហ្នឹងចេញ tip ឲ្យមួយក្នុងការធ្វើ description បន្ថែមណាព្រោះវាមានសារៈសំខាន់សម្រាប់បងប្អូនប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនមានការចាប់ផ្ដើមទៅសិនចាប់ផ្ដើមទៅមិនថាតែបងប្អូនធ្វើខ្លួនឯងឬក៏ឲ្យបងប្អូនស្រីបងស្រីពូមីងម្ដាយឬក៏អ្នកជួលជួលបុគ្គលិកធ្វើទេគឺបងប្អូនអាចធ្វើបានតែដំបូងឡើយគឺហាក់បីដូចមើលទៅដូចជាមេរៀនពិបាកប៉ុន្តែអត់ពិបាកទេព្រោះខ្ញុំបានធ្វើហើយខ្ញុំបានធ្វើច្រើនវីដេអូដែរហើយអាចទៅរួចណាហើយវាមិនមែនហក់ទៅវឹបលឿនទេប៉ុន្តែអាហ្នឹងតែចេញទៅគឺបាន1000 subscriber ហើយបាន200,000 view ហើយគឺបងប្អូនចាំមើលអត់មានអីទប់ទេហើយមិនបាច់ចាំប្រើ Tube link ទេឲ្យតែបាន1000 subscriber ប៉ុណ្ណឹងហើយគឺដាក់ទៅគឺមានរាប់ពាន់អ្នកមើលហ្មងដាក់ទៅគឺមានរាប់ពាន់អ្នកមើលហ្មងវីដេអូហ្នឹងណាចង់ឆ្នៃវាឲ្យល្អទៅល្អទៅល្អទៅហើយនិចនឹងមួយយើងនឹងរៀននិចផ្សេងទៀតនិចផ្សេងទៀតដែលយើងអាចធ្វើបានណាដែលបងប្អូនអាចធ្វើបាននៅក្នុងវីដេអូមេរៀនរបស់ខ្ញុំគឺខ្ញុំបង្ហាញតែនិចតា idea វីដេអូណាដែលបងប្អូនយកទៅធ្វើបានហើយចេញជាលុយបានណារីឯអាគ្រាន់តែជាគំនិតគំនិតផ្សេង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 ដែលប៉ុន្តែយកមកពិបាកធ្វើតែខ្ញុំគឺខ្ញុំអត់បញ្ចេញក្នុងវីដេអូអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនជោគជ័យវគ្គមួយនេះគឺការផ្ដោតអារម្មណ៍ខ្លាំងរបស់ខ្ញុំមិនមែនទៅលើ fundamental ទេមិនមែនទៅលើមូលដ្ឋានមិនមែនទៅលើអីទេគឺការផ្ដោតអារម្មណ៍ទៅលើ result ទៅលើសមិទ្ធផលរបស់បងប្អូនតើបងប្អូនចេញលុយអត់ណាអូខេអញ្ចឹងបើបងប្អូនចង់ឲ្យចេញលុយត្រូវធ្វើវីដេអូឲ្យបានច្រើនដាក់ចិត្តធ្វើធ្វើឲ្យស្អាតហើយព្យាយាមក្នុងរយៈពេល2 3ខែគឺព្យាយាមខ្ញុំជឿជាក់យ៉ាងពិតប្រាកដថាបើមិនមានរឿងអីកើតឡើងទេបងប្អូននឹងឃើញលុយហើយអូខេសូម slash តែប៉ុណ្្នឹងសិនចុះបើបងប្អូនមានចម្ងល់អីអាចសួរបានហើយមើលវីដេអូហ្នឹងឲ្យចប់ទៅឲ្យយល់ឲ្យយល់ពីគំនិតទាំងអស់ហ្នឹងទៅទៅធ្វើវីដេអូទៅចាប់ផ្ដើមទាំង live text ទាំងផ្លែឈើបើអាចទៅរួចណាតែបងប្អូនប្រុសប្រុសដែលដែលមានអារម្មណ៍ថាអឺធ្វើអាផ្លែឈើខ្ញុំខ្ញុំគ្រាន់តែជាគំនិតមួយល្អប៉ុន្តែថ្ងៃក្រោយបាទខ្ញុំធ្វើអត់អីទេនៅមានគំនិតមួយទៀតតទៀតមិន1 4 5ទៀតដែលបងប្អូនអាចធ្វើបានហើយមានសារៈប្រយោជន៍ប៉ុន្តែខ្ញុំនឹងបញ្ចេញឲ្យទាំងអស់ដើម្បីឲ្យបងប្អូនឆាប់ក្លាយទៅជាអ្នកមានខាងរកលុយនៅលើ YouTube បានណាអូខេប៉ុណ្ណឹងសិនចុះ។